ាមិនស្រឡាញ់ទេប៉ុន្តែខ្វះគេមិនបាននៅមិនសុខនឹកមុខមនុស្សម្នាក់ដែលធ្លាប់ស្និទ្ធស្នាលបាត់មុខទៅណាតាមានសង្សារចោលខ្ញុំមែនទេមុខម្នាក់នេះពិសេសជាងគេគឺខុសពីមិត្តភ័ក្ដិធម្មតាបើសុំគេធ្វើជាសង្សារព្រមឬមិនព្រមមិនខ្លាយជាស្នេហ៍ក៏ប៉ុន្តែមិនហ៊ានសារភាពបើខ្ញុំសារភាពខ្លាចបាត់បង់គេជារៀងរហូតគិតថាស្រឡាញ់គេម្នាក់ឯងតែចង់បានខ្លាចគេរបបលែងជាមួយគ្នាចង់សួរស្តីរយៈថ្មីហោមាស CD បោ493បទភ្លេងថ្មីស្នាដៃ original ចេញលក់ថ្ងៃនេះហើយហោមាសរយៈថ្មីហោមាសជាទីពេញចិត្តរបស់លោកអ្នក